ច្បាប់សុំគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសោកស្ដាយនីតាស៊ីជួបទុក្ខធំបាត់បង់ម្ដាយជាទីស្រឡាញ់កាលពីប្រមាណថ្ងៃមុនមហាជននិលេងបណ្ដាញសង្គមច្បាស់ជាបានជ្រាបមកហើយពីដំណឹងឈឺធ្ងន់របស់ម្ដាយតារាកំ្លែងនីតាស៊ី លើពីនោះអ្វីដែលធ្វើឲ្យមហាជនក្តុកក្តួលនោះគឺនាយតាក់ស៊ីក៏បានត្រៀមចិត្តរួចជាស្រេចក្នុងការជួលដំណើរអ្នកម្ដាយនៅដង្ហើមចុងក្រោយរបស់លោកផងដែរយ៉ាងណាមកដល់ថ្ងៃទី 6 ខែកក្កដាឆ្នាំ 2023កន្លងទៅនាយតាក់ស៊ីបានប្រកាសដំណឹងមរណភាពរបស់អ្នកម្ដាយហើយ ដោយមហាជនមានក្តីសោកស្ដាយនឹងចូលរួមរំលែកទុក្ខដល់លោកនៃការបាត់បង់អ្នកមានគុណក្នុងនោះនាយតាក់ស៊ីក៏បានឲ្យដឹងថាសពអ្នកម្ដាយរបស់លោកគឺបូជានៅល្ងាចថ្ងៃទី 7 ខែកក្កដាឆ្នាំ 2023នេះហើយបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា